ម្នេះមិនថាធ្វើល្អមិនអ៊ីវខាច់មែនសសុខគេធ្វើមនុស្សល្អមកធ្វើគាត់ដើម្បីចិត្តធោមែនគេធ្វើគាត់ដើម្បីកាន់សិលឃើញ Fanny នេះគ្នាអត់បើមកគ្នាខ្ញុំទៅគោចុះមួយថ្ងៃបាទខ្ញុំឃើញណាណាត់បីថាឲ្យ Fanny នឹងស៊ីបោះមួយមកខ្ញុំខំដេញគ្នាខ្ញុំទៅឆ្ងាយឲ្យ Fanny មកស៊ីបោះអីចឹងណាខំទុកបោះឲ្យប៉ណ្ណឹងមកស៊ីប៉ណ្ណឹងមកស៊ីបោះមកដេញកាប់ក្រុមអីមកខ្ញុំស្លាប់បាទបាទអឺមកដាក់ក្រុមអីបន្តលេងលក់ភ្លឹងមែនខ្ញុំមកខំជួយហៅមកស៊ីបោះហ្នឹងណាជាមួយយប៉ែហ្នឹងណាអាល្អណាស់កូនជួយមកវាយបោះពុកមកហ្គេមនេះចូលមកហ្នឹងអញច្រានគេសាក់ដាក់ឆានមកថា type Granger ទៅណាអីយ៉ាអាខ្ញុំនេះអត់ type ទៅ type Granger ណាណោះបាទខ្ញុំឆាតទៅវិញថាចោះខ្ញុំហ៎កុំលេចក្រុមអី hyper ប៉ុណ្្នឹងអត់ថែទៀតមែនស្មានតាបាក់ Granger hyper បានខ្លាំងដូចក្រុមអីហ៎មកគេគ្នាខ្ញុំទៅកុកបោះ Fanny បាទ Fanny មួយថ្ងៃទៅបានស៊ីបោះមួយណាបាទគ្នាលោរត់បថោខ្ញុំឃើញចឹងគាត់ថា Fanny ប៉ៃបាទ Fanny អត់បោះលេមិនកើតបាទលេមិនសបាយទៅចង់ឲ្យក៏ហៅ Fanny មកស៊ីបោះមួយមកបាទទៅក្រុមបានឆាវក្បាលក្រុមអីទៅងោលចឹងណាមកចឹងខ្ញុំបងវាយបោះសោះជាមិនទីទៅហៅ Fanny មកស៊ីបាទកុំឆាទៅប្រាប់ Fanny ថា Fanny ចូលមកមកស៊ីបោះមកខ្ញុំទុកឲ្យស៊ីមួយហ៎ចាំនៅមួយថ្ងៃឃើញ Fanny ហោះមកបាទកុំទុកឲ្យស៊ីប៉ុណ្្នឹងណាមកស៊ីទៅបាទចូលមកក្រុមឲ្យដាក់ឡាបហ្នឹងមកចាញ់ល្បីក្រុមអីបាទអញ្ចឹងកុំទុកស៊ីមែនអាមិនស៊ីអត់ទៅបាទបុករានទ្រូខ្លួនឯងម្ដងដែរយើងមិនជាខ្វល់ហើយតែនេះមានមនុស្សទេបាទខ្ញុំមកវាយបើខ្ញុំវាយបានស៊ីបើនឹងបាទតែខ្ញុំមិនខ្ជិលវាយខ្ញុំខ្ជិលស៊ីបើនឹងទៅឲ្យ Fanny ហ្នឹងឆាតហៅ Fanny មកទៀតបាទ Fanny ក៏ហោះមកមែនបាទហោះមកឲ្យស៊ីបើអត់ស៊ីបើដេញវាយខ្ញុំហ៎ខ្ញុំស្មានថា Fanny នឹងលោលេងបាទខំដើរធ្វើងីងើងីងើមិនអីបាទខ្ញុំខកវាយខំមកតដៃទៅគឺថាច្បាប់នឹងធ្វើលេងអីចឹងបាទមិនអីដេញកាប់ខ្ញុំតោះស្លាប់មែនបាទឥឡូវខ្ញុំសូមនិយាយតិចសម្រាប់គ្នាយើងណាដែលចង់មកចូលពេជ្រនៅក្នុង game Mobile Legends ឬក៏ game ផ្សេងផ្សេងដែលមានតម្លៃសមរម្យធូរថ្លៃសម្រាប់ភាពលឿនរហ័សតន់ចិត្តអីចឹងណាគឺគ្នាយើងអាចបញ្ចូលពេជ្របាននៅក្នុង website moonmlbb.com មែនបាទបើសិនគ្នាអត់មានកងធនាគារទេនឹងគ្នាអាចឆាតចូលពេជ្រទៅដើម្បីគេធ្វើការដាក់ឲ្យបានបាទ game នេះខ្ញុំលេងវាយប៉ែ Fanny នឹងវិញបាទទៅចង់តាណាកូនស្រីឆាប់ចូលមកភ្លាមលឿនមកកុំមកធ្វើខ្ញុំនឹងអស់ការអត់ធ្មត់អីសោះណានិយាយបែបនេះសោះជិះបន្តិចចូលមកមែនមែនអើចូលដាក់ក្រុមអីស្លាប់តោះស្លាប់ទៅជាមួយដែរបាទស្លាប់ទៅពីរនាក់បណ្ដោយកន្លែងនេះចូលទៅដាក់យប៉ែ Fanny នឹងវិញមើលបាទសងសឹកយប៉ែនឹងវិញមួយទៅបាទបកាយខ្លាំងដៃយីដាក់យប៉ែ Fanny ដេកលក់មួយបាទអាក្រុមអីខំបង្កើនមិត្តភាពធ្វើរឹកគេអាខំអាណិតទុកបើអេស៊ីធ្វើមកដេញវាយក្រុមអីបាទឥឡូវលុកតែយប៉ែ Fanny នឹងបានហើយហ្គេមនេះបាទឲ្យប៉ែនឹងចុកមួយមើលដាក់កកកមួយញើបានតបទៅកូនស្រីដាក់ឲ្យប៉ែ Fanny នឹងក្តៅមកងុំទៅយើងមិនស្គាល់បើនេះអាណាក៏មកស៊ីបាទយើងស៊ីទាំងអស់យើងបែបទុកឲ្យណាស៊ីគ្នាយើងក៏មកបាច់មកស៊ីបាទខ្ញុំឈប់ធ្វើអំពើល្អហើយខ្ញុំថាកកទៅផ្ទះឃើញ Fanny ហោះមកបាទឆាប់ក្រានចូលខ្ញុំប៊ីស្លាប់ខ្ញុំដាក់អាទីទៅយបាត់អត់ស្លាប់រត់ទៅវិញបាត់បាទយ៉ាចាប់ខ្សែលឿនរបស់គេយាយនេះរបស់គេតាហើយតែបើដេញវាយ Fanny សុកសុកទៅញោញោមួយណូរីបាទណូរីនាំខ្ញុំខ្ញុំញោញោណែអឺទៅអញ្ចឹងទៅបាទមកកូនស្រីបានហើយយើងទៅលុក Fanny វិញបាទហើយចំណែក Fanny ជាមួយអកកែបាទនាំគ្នាលុក Bruno ខ្ញុំដាក់គ្នាបុចបុចឲ្យចាប់បោគ្នាបាទស្លាប់ Bruno ណាខ្ញុំចូលទៅបោះឆ្មាដាក់អាប៉ែអកកែនឹងស្លាប់វិញទៅបាទបានសងសឹកឲ្យ Bruno វិញយើងដែរបាទកំភៃពុកសងសឹកឲ្យហើយណាកូនប្រុសកូនឯងដេកលក់ឲ្យស្រួលទៅណាកូនណាហើយហ្គេមថាឈ្នះដែរបាទគ្នាយើងនាំគ្នាទៅបុកផ្ទះបាទអឺបាយបាយយកគេហើយបាទជួបគ្នាវីដេអូក្រោយណាកូនស្រី។